បីអូននោមឆ្លួអំប្រាសំដីក៏ព្រោះទ្រមស្នេហ៍តែពេលនេះបែកគ្នាមិនស្មានថាពុំងាអូននៅនឹងនីនឹងបងគ្មានហើយព្រោះពីមុនពេលបងស្នេហ៍បងមិនដែលចង់ឈ្នះរូបអូនតែរឿងមួយដែរសំខាន់គឺបងក៏មានអ្នកថ្មីគេល្អជាងស្រីអាចមើលថែបងបានហើយកាចិត្តបងភ្លេចបងចង់អូនអើយកាពេលអស់ចិត្តពីអូនយូរហើយមិនបាញ់បោកក្រោយទៅហើយឲ្យបានសោកចោលគេនោះសំខាន់នឹងបងណាមិនអាចក្រឡាំងពីគេវិញបានបែរនោមបងសង្ឃានហើយពេលដែលនៅក្បែរគេស្រីអាចមើលថែបងបានហើយកាត់ចិត្តបងភ្លេចបង